សាយ័នសុស្ដីទស្សនិកជននិងប្រិយមិត្តសាព័ត៌មាននគរត្រាហ្គុនជាទីមេត្រីថ្ងៃនេះថ្ងៃអង្គារ2កើតខែស្រាតឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី6ខែសីហាឆ្នាំ2024ខ្ញុំបាទពិសិដ្ឋសូមជួបមេត្តាព័ត៌មានដូចតទៅព័ត៌មានជាតិសម្ដេចអធិបតីហ៊ុនម៉ាណែតក្នុងរយៈពេលខ្លីខាងមុខរាជរដ្ឋាភិបាលនឹងដាក់ចេញគោលនយោបាយដីធ្លីមួយដ៏សំខាន់របាំងសៃអួនក្រឡាញឹកចំនួន25របាំងលុកចំនួន25លុកបង្គោចម្រឹង3200ដើមត្រូវបានរឹបអូសបានក្នុងបាត់ល្មើសជលផលក្នុងភូមិសាស្ត្រមួយចំនួននៅខេត្តសៀមរាបនិងខេត្តបាត់ដំបងអ្នកនាំពាក្យក្រសួងយុតិធម៌សាលាដំបងនិងអัยការរាជធានីខេត្តបានចាត់ការលើសំណុំរឿងករណីក្មេងទំនើងចំនួន42ករណីព័ត៌មានអន្តរជាតិមន្ត្រីជាន់ខ្ពស់រុស្ស៊ីបំពេញទស្សនកិច្ចនៅប្រទេសអ៊ីរ៉ង់ក្នុងពេលកំពុងមានភាពតានតឹងនាយករដ្ឋមន្ត្រីបង់ក្លាដេសស៊ីកហាស៊ីណាបានភៀសខ្លួនចេញក្រៅប្រទេសជ្រីជួរព្រីមខេមបូឌានាំចូលពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាបថតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុនព្រីមខេមបូឌាគឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាបថសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0889249392និងមួយខ្សែទៀត012465692ព័ត៌មានជាតិសម្ដេចធិបតីហ៊ុនម៉ាណែតក្នុងរយៈពេលខ្លីខាងមុខរាជរដ្ឋាភិបាលនឹងដាក់ចេញគោលនយោបាយដីធ្លីមួយដ៏សំខាន់នៅក្នុងឱកាសដែលសម្ដេចអញ្ជើញជាធិបតីប្រគល់សញ្ញាបត្រជូននិស្សិតនៃសាកលវិទ្យាល័យពុទ្ធិសាសនៅព្រឹកថ្ងៃទី6ខែសីហាឆ្នាំ2024សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងថាក្នុងរយៈពេលដ៏ខ្លីខាងមុខរាជរដ្ឋាភិបាលនឹងដាក់ចេញនូវគោលនយោបាយដីធ្លីមួយដ៏សំខាន់ដែលប្រាស្រ័យប្រជាជនដើម្បីការពារដីធ្លីជាពិសេសក្នុងការទប់ស្កាត់ការទន្ទ្រានដីធ្លីហើយក្នុងនោះទិសដៅដ៏ធំគឺក្នុងភូមិភាគឦសានក៏ដូចជានៅទិសសំខាន់មួយចំនួនទៀតសម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងបន្តថារាជរដ្ឋាភិបាលបានរៀបចំផែនការនេះរួចហើយហើយកិច្ចការងារនេះនឹងត្រូវផ្សព្វផ្សាយដើម្បីពន្លត់និងដោះស្រាយបញ្ហាកាប់ទន្ទ្រានដីធ្លីនិងបញ្ហាប្រជាភិថុតិអត់ដីពលគឺជាការបាញ់ព្រួយមួយបានសត្វពីរហើយបើសិនជាការព្រួយបារម្ភរឿងបាត់ទឹកដីទៀតគោលនយោបាយនេះក៏នឹងជួយពន្លត់ផងដែរសម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងថារាជរដ្ឋាភិបាលនីតិកាលទី7បានផ្ដោតយកចិត្តទុកដាក់ខ្ពស់លើកត្តាមនុស្សក្នុងការអភិវឌ្ឍប្រទេសជាតិឆ្ពោះទៅកាន់ប្រទេសចំនួនខ្ពស់ស្របតាមចក្ខុវិស័យកម្ពុជាឆ្នាំ2050ជាមួយនឹងបាវចនា5គឺកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចីរភាពយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1បានកំណត់យកអតិភិបគន្លឹះ5គឺមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាសម្ដេចធិបតីបានបញ្ជាក់ថាក្នុងស្មារតីនេះគឺរដ្ឋាភិបាលកម្ពុជាបានដាក់ចេញកម្មវិធីនយោបាយអតិភិបចំនួន6ដែលសុទ្ធតែផ្ដោតការសំខាន់លើកត្តាមនុស្សជាក់ស្ដែងដូចជាការផ្ដល់ការថែទាំសុខភាពឆ្ពោះទៅកម្មវិធីគ្របដណ្ដប់សុខភាពជាសកលការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសជូនដល់យុវជនជាង1,500,000នាក់សម្ដេចធិបតីហ៊ុនម៉ាណែតបានបន្ថែមថាការធ្វើស្ថាបនូនីយកម្មកម្មវិធីជាតិជំនួយសង្គមសម្រាប់គ្រួសារក្រីក្រនិងក្រុមជនងាយរងគ្រោះដែលនឹងគ្របដណ្ដប់លើប្រជាជនសរុបប្រមាណ4,300,000នាក់ការដាក់ចេញនិងការជំរុញការអភិវឌ្ឍយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យមានលទ្ធភាពចូលរួមក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងអាចទទួលបានផលប្រយោជន៍ពីប្រព័ន្ធគាំទ្រសង្គមផ្លូវការរីការដែលខ្ញុំបាទមេងហុងទុកចិត្តគូហ្វី NT មានលក់អាហារសម្រន់និងភេសជ្ជៈជាច្រើនមុខក្នុងការផ្ដល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃ
ហាងទុកចិត្ត Coffee NT យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168ព័ត៌មានជាតិរបាំងសាច់អួនក្រឡាញឹកចំនួន25របាំងលុកចំនួន25លុកបង្គោលចម្រឹង3200ដើមត្រូវបានរឹបអូសបានក្នុងបាត់ល្មើសជលផលក្នុងភូមិសាស្ត្រមួយចំនួននៅខេត្តសៀមរាបនិងខេត្តបាត់ដំបងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅថ្ងៃទី6ខែសីហាឆ្នាំ2024បានដឹងថាលោកប៉ែនផូលីកាអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានដឹកនាំកម្លាំងអន្តរាគមន៍ពាក់ព័ន្ធចេញប្រតិបត្តិការបង្ក្រាបបទល្មើសជលផលក្នុងភូមិសាស្ត្រមួយចំនួនកាលពីថ្ងៃទី4ខែសីហាថ្មីៗនេះនៅខេត្តសៀមរាបនិងខេត្តបាត់ដំបងការចុះបង្ក្រាបនេះដែលមានការចូលរួមពីក្រមអន្តរាគមន៍ថ្នាក់ជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសជលផលបឹងទន្លេសាបប្រចាំស្នាក់ការកំពង់ភ្លុកដឹកនាំដោយលោកកាត់គីនាយអធិការដ្ឋាននគរបាលជលផលខាងជើងបឹងទន្លេសាបតំណាងរដ្ឋបាលជលផលនិងសហការីលោកវរៈសណីឯកសេងសំអាតតំណាងកងរាជវុធហត្ថលើផ្ទៃប្រទេសលោកវរៈសណីត្រីរស់សុផុននេនតំណាងអគ្គស្នងការដ្ឋាននគរបាលជាតិដំណើរអនុវត្តការងារនោះក៏មានការចូលរួមសហការដឹកនាំពីកម្លាំងខណ្ឌរដ្ឋបាលជលផលបាត់ដំបងផ្នែករដ្ឋបាលជលផលព្រែកទាល់សង្កាត់រដ្ឋបាលជលផលកំពង់ប្រហុកនិងសហគមន៍នេសាទអន្លង់តាអ៊ូដែលកំពុងសរុបមានចំនួន27នាក់ប្រតិបត្តិការបង្ក្រាបដោយប្រើមធ្យោបាយកាណូតធំចំនួន1គ្រឿងកាណូតស្មាច់ចំនួន4គ្រឿងបានចេញត្រួតពិនិត្យនិងបង្ក្រាបបទល្មើសចាប់ពីចំណុចមុខពីមេជ្រៃស្ថិតក្នុងភូមិសាស្ត្រឃុំកៅពួរស្រុកពូកខេត្តសៀមរាបរហូតដល់ចំណុចមុខពីព្រែកទាល់ឃុំកោះជីវៀងស្រុកឯកភ្នំខេត្តបាត់ដំបងជាលទ្ធផលមន្ត្រីជំនាញនិងកងអន្តរាគមន៍ចម្រុះបានរុះរើនៅបំផ្លាញចោលនៅនឹងកន្លែងនៅឧបករណ៍នេសាទល្មើសច្បាប់របាំងសាច់អួនក្រឡាទូជាង3សង់ទីម៉ែត្របានចំនួន2ករណីរួមមានរបាំងសាច់អួនក្រឡាញឹកចំនួន25របាំងលុកចំនួន25លុកបង្គោលចម្រឹង3200ដើមនិងបានចាក់លែងត្រីចម្រុះចំនួន70គីឡូក្រាមរាយការណ៍ខ្ញុំបាទពិសិដ្ឋដំណឹងពិសេសដល់អតិថិជនដែលតែងតែគ្រប់គ្រងលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនថាំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ 5% ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសំបុត្រតាមរយៈកម្មវិធី VET និងគេហទំព័រ www.voreamunthaem.com ព័ត៌មានជាតិអ្នកនាំពាក្យក្រសួងយុតិធម៌សាលាដំបងនិងអัยការរដ្ឋាភិបាលខេត្តបានຈັດការលើសំណុំរឿងករណីក្មេងទំនើងចំនួន42ករណីលោកបណ្ឌិតចិនម៉ាលីនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុតិធម៌សូមជម្រាបជូនសាធារណជនទាំងអស់ជ្រាបថាក្នុងរយៈពេល7ថ្ងៃគិតចាប់ពីថ្ងៃទី29ខែកក្កដាឆ្នាំ2024ដល់ថ្ងៃទី4ខែសីហាឆ្នាំ2024សាលាដំបងនិងអัยការអមសាលាដំបងរដ្ឋាភិបាលខេត្តបានទទួលຈັດការលើសំណុំរឿងករណីក្មេងទំនើងចំនួន42ករណីមានជនសង្ស័យចំនួន225នាក់ហើយត្រូវបានតុលាការធ្វើការឃាត់ខ្លួនជនសង្ស័យបានចំនួន178នាក់ដែលពាក់ព័ន្ធនឹងបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសធ្វើឲ្យខូចខាតដោយចេតនានិងបទកាន់កាប់ឬដឹកជញ្ជូនអាវុធដោយគ្មានការអនុញ្ញាតជាមួយគ្នានេះអ្នកនាំពាក្យក្រសួងយុតិធម៌សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អាជ្ញាធរមានសមត្ថកិច្ចព្រមទាំងសាលាដំបងនិងអัยការអមសាលាដំបងរដ្ឋាភិបាលខេត្តបានចាត់វិធានការក្នុងការអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់ក្នុងសំណុំរឿងពាក់ព័ន្ធករណីក្មេងទំនើងប្រកបដោយស្មារតីយកចិត្តទុកដាក់និងការទទួលខុសត្រូវខ្ពស់ដើម្បីការការពារសន្តិសុខនិងសុវត្ថិភាពរបស់សង្គមជាតិព្រមទាំងភាពសុខសាន្តរបស់ប្រជាពលរដ្ឋបន្ថែមពីនេះក្នុងនាមអ្នកនាំពាក្យក្រសួងយុតិធម៌លោកបណ្ឌិតចិនម៉ាលីនក៏សូមអំពាវនាវដល់ពុកម្ដាយព្រមទាំងអាណ
ាព្យាបាលទាំងអស់ត្រូវខិតខំតាមដានអប់រំនិងទូន្មានប្រៀនប្រដៅដល់កូនកូនឲ្យដើរតាមគន្លងត្រឹមត្រូវវេចាក់នៅអំពើអបាយមុខដើម្បីក្លាយជាពលរដ្ឋល្អសម្រាប់សង្គមជាតិនិងសូមអំពាវនាវដល់យុវជនទាំងអស់ដែលជាទំពាំងស្នងឫស្សីរបស់ប្រទេសជាតិសូមប្រកាន់ខ្ជាប់នូវវិន័យសីលធម៌និងសេចក្តីថ្លៃថ្នូរហើយសូមជៀសវាងពីសកម្មភាពទាំងឡាយណាដែលបង្កអន្តរាយដល់ខ្លួនគ្រួសារនិងសង្គមជាតិរីការដែលខ្ញុំបាទមេងហុងផលិតផលថ្មីឈុតយិនសិនជីងជួរួមជាមួយឈុត skin care របស់ក្រុមហ៊ុន Lavie Cosmetic Co Ltd បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាំជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ស៊ីជម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតកុំភ្លេចជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យលោកអ្នកស្អាតជានិរន្តរ៍ទូរស័ព្ទលេខ0774740079 6668149ព័ត៌មានអន្តរជាតិមន្ត្រីជាន់ខ្ពស់រុស្ស៊ីបំពេញទស្សនកិច្ចនៅប្រទេសអ៊ីរ៉ង់ក្នុងពេលកំពុងមានភាពតានតឹងសារព័ត៌មានរយទ័រនាថ្ងៃច័ន្ទទី5ខែសីហាឆ្នាំ2024បានផ្សាយថាលោកសេរ្ហ្គីស៊ុយហ្គូលេខាធិការក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីនិងជាអតីតរដ្ឋមន្ត្រីការពារជាតិនៅថ្ងៃច័ន្ទត្រូវបានទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីរាយការណ៍ថាបានទៅដល់ទីក្រុងតេរ៉ានដើម្បីពិភាក្សាជាមួយថ្នាក់ដឹកនាំអ៊ីរ៉ង់ចំពេលមានភាពតានតឹងកើនឡើងនៅមជ្ឈមពីដំណើរទស្សនកិច្ចរបស់លោកស៊ុយហ្គូកើតឡើងចំពេលមានភាពតានតឹងនៅមជ្ឈមពីបន្ទាប់ពីមេដឹកនាំនយោបាយរបស់ក្រុមហាម៉ាសត្រូវបានធ្វើឃាតនៅក្នុងទីក្រុងតេរ៉ានការពីសប្តាហ៍មុនអ៊ីរ៉ង់បានស្ដីបន្ទោសអ៊ីស្រាអែលចំពោះការធ្វើឃាតនេះលោកស៊ីហ្គូក្រុងនឹងជួបជាមួយនឹងប្រធានាធិបតីអ៊ីរ៉ង់លោកម៉ាស៊ូតផេសេស្គៀនរួមទាំងប្រធានសន្តិសុខជាតិនិងជាប្រធានបុគ្គលិកទូតរបស់អ៊ីរ៉ង់ផងដែររុស្ស៊ីបានបន្តទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយអ៊ីរ៉ង់ចាប់តាំងពីការចាប់ផ្ដើមនៃសង្គ្រាមជាមួយអ៊ុយក្រែនហើយបាននិយាយថាខ្លួនកំពុងរៀបចំចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការទូលំទូលាយជាមួយប្រទេសនេះទាំងរុស្ស៊ីនិងអ៊ីរ៉ង់បានថ្កោលទោសការធ្វើឃាតមេដឹកនាំក្រុមហាម៉ាសនិងព្រមានពីផលវិបាកធ្ងន់ធ្ងរនៃសកម្មភាពបែបនេះរាយការណ៍ដោយខ្ញុំបាទពិសិដ្ឋផ្ទះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាម្ហូបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចម្ហូបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហែលទឹកម៉ាស្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃ្មុំទទួលទានស្រាសំប៉ាញនាថ្ងៃរៀបលិចនៅវាលស្រែបដិសណ្ឋារកិច្ចគ្រប់អតិថិជនចម្រុះជាតិសាសន៍មានអាស័យដ្ឋានផ្ទះលេខ221ភូមិបុរាណនៃភូមិវត្តគោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ0775557777ព័ត៌មានអន្តរជាតិនាយករដ្ឋមន្ត្រីបង់ក្លាដេសសេកហាស៊ីណាបានភៀសខ្លួនចេញក្រៅប្រទេសនាយករដ្ឋមន្ត្រីបានរត់គេចខ្លួនបន្ទាប់ពីភាពចលាចលដ៏ឃោរឃៅមួយនៅថ្ងៃទី4ខែសីហាដែលបានបណ្តាលឲ្យមនុស្សជិត100នាក់ស្លាប់បាតុករប្រឆាំងរដ្ឋាភិបាលបង្ហាញទង់ជាតិគណៈពួកគេសម្រុកចូលវិមាននាយករដ្ឋមន្ត្រីបង់ក្លាដេសសេកហាស៊ីណាក្នុងទីក្រុងដាកាកាលពីថ្ងៃទី5ខែសីហានាយករដ្ឋមន្ត្រីបង់ក្លាដេសសេកហាស៊ីណាបានលាលែងពីតំណែងនិងបានភៀសខ្លួនចេញពីប្រទេសកាលពីថ្ងៃទី5ខែសីហាបន្ទាប់ពីមនុស្សរាប់រយនាក់ត្រូវបានសម្លាប់នៅក្នុងការបង្ក្រាបលើការតវ៉ាដែលបានចាប់ផ្ដើមជាមួយនឹងការតវ៉ាប្រឆាំងនិងកូតាកាងារនិងអភិវឌ្ឍទៅជាចលនាទាមទារឲ្យទម្លាក់លោកស្រីពងមនុស្សបានសម្រុកចូលទៅក្នុងបរិវេណដ៏ប្រណិតនៃគេហដ្ឋានរបស់នាយករដ្ឋមន្ត្រីដែលបានយកគ្រឿងសង្ហារឹមនិងទូរទស្សន៍ព្រមទាំងសម្ភារៈជាច្រើនបរិសុទ្ធម្នាក់ដាក់កៅអីពណ៌ក្រហមដែលមានពណ៌មាសម្នាក់ទៀតកាន់ធំមួយបាច់នៅកន្លែងផ្សេងទៀតក្នុងទីក្រុងដាកាក្រុមអ្នកតវ៉ាបានឡើងលើរូបសំណាក់ឪពុករបស់ហាស៊ីណាដែលជាស្ថាបនិករដ្ឋសេកមូជីប៊ើរ៉ាមែនហើយបានចាប់ផ្ដើមកាត់ក្បាលដោយពូថៅការរត់ភៀសខ្លួននិរទេសខ្លួនបានបញ្ចប់រជ្ជកាល15ឆ្នាំទី2សម្រាប់លោកស្រីហាស៊ីណា
ដែលបានគ្រប់គ្រងរយៈពេល20នៃ30ឆ្នាំចុងក្រោយនេះក្នុងនាមជាមេដឹកនាំនៃចលនានយោបាយដែលបានទទួលមរតកពីឪពុករបស់នាងដែលត្រូវបានធ្វើឃាតរួមជាមួយនឹងក្រុមគ្រួសាររបស់គាត់ភិកច្រើនក្នុងអំឡុងរដ្ឋប្រហារឆ្នាំ1975លោកស្រីហាស៊ីណាបានចាកចេញពីប្រទេសដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនតាមការទទូចរបស់ក្រុមគ្រួសារលោកស្រីហាស៊ីណាមានការខកចិត្តជាខ្លាំងដែលបន្ទាប់ពីការខិតខំប្រឹងប្រែងទាំងអស់របស់លោកស្រីក្រុមជនជាតិភាគតិចមួយក្រុមបានក្រោកឈរឡើងប្រឆាំងនឹងលោកស្រីលោកស្រីបញ្ជាក់ថាលោកស្រីនឹងមិនព្រមវិលចូលនយោបាយវិញទេមុននេះមេតបឧត្តមសេនីយ៍វ៉ាកឺយូសាមែនបានប្រកាសលាលែងពីតំណែងរបស់លោកស្រីហាស៊ីណានៅក្នុងសន្ទរកថាតាមទូរទស្សន៍ជាតិហើយបាននិយាយថារដ្ឋាភិបាលបណ្ដោះអាសន្នមួយនឹងត្រូវបានបង្កើតឡើងរីកាដោយខ្ញុំបាទមេងហុងដើម្បីទទួលបានព័ត៌មានថ្មីៗចុងក្រោយតោះហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាក្យនគរ Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច